កាលពីសប្តាហ៍មុនស្ត្រីវ័យក្មេង2រូបគឺការីនិងហ្គេចលឹមបានធ្វើជាសហប្រធាននៃសិក្ខាសាលាស្ដីពីការងារដែលស្ត្រីចង់បាននៅឆ្នាំ2030ដោយមានការចូលរួមពីលោកជំទាវវិជ្ជបណ្ឌិតអឹងកន្ថាភាវីរដ្ឋមន្ត្រីនៃក្រសួងដីកានារីលោកជំទាវជាសេរីឧបការីទេសភិបាលនិងជាអគ្គនាយកបច្ចេកទេសធនាគារជាតិនៃកម្ពុជាលោកជំទាវ Tina Redshaw ឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំកម្ពុជាលោកជំទាវ Devyani Khobragade ឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជានិងអ្នកស្រី Wong នាយិកាប្រចាំប្រទេសអង្គការភ្លើងអន្តរជាតិកម្ពុជាចង់ដឹងទេថាការពិភាក្សាមានខ្លឹមសារយ៉ាងណាខ្លះតោះទស្សនាទាំងអស់គ្នាខ្ញុំណាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះសូមស្វាគមន៍មកកាន់សន្និសីទនិយាយអំពីការងារដែលស្ត្រីចង់បាននៅក្នុងឆ្នាំ2030អញ្ចឹងកម្មវិធីរបស់យើងគឺនឹងចែកចេញជា2ផ្នែកផ្នែកទី1គឺជាមតិចំណាប់អារម្មណ៍ស្វាគមន៍នៅក្នុងកម្មវិធីបន្តមកទៀតផ្នែកទី2គឺជាការជជែកពិភាក្សាគ្នាទៅលើប្រធានបទសំខាន់របស់យើងដូច្នេះកុំឲ្យខាតពីយូរនាងខ្ញុំសូមអនុញ្ញាតវាគ្មិនទី1របស់យើងដែលនឹងថ្លែងនៅចំណាប់អារម្មណ៍ក៏ដូចជាសម្រាប់កថារបស់លោកជំទាវនាងខ្ញុំសូមអនុញ្ញាតគោរពអញ្ជើញលោកជំទាវជាសេរីចាប់ផ្ដើមកិត្តិយសដើម្បីធ្វើការគិតវគ្គក៏ដូចជាស្វាគមន៍នៅក្នុងអង្គពិធីចាសសូមគោរពអញ្ជើញខ្ញុំទី1មានមោទនភាពដែលបានចូលរួមក្នុងកម្មវិធីនេះជាពិសេសគឺជាកម្មវិធីមួយដែលខ្ញុំគិតថាលើកទឹកចិត្តកុមារយើងហើយជាពិសេសស្ត្រីយុវជនយុវនារីវ័យក្មេងរបស់យើងនឹងឲ្យកាន់តែមានភាពក្លាហានជាមុខក្នុងការចាប់យកនៅអាជីពមួយដែលគាត់ចង់បានស្អីក៏ដោយដែលបងប្អូនសម័យចង់ធ្វើគឺអាចធ្វើបានទាំងអស់ខ្ញុំកាលពីក្មេងឡើងក៏កន្លងមកយើងចេះតែមានគេហៅថាជា stereotype ហើយបទពិសោធន៍ខ្ញុំផ្ទាល់ពីក្មេងតែងតែចង់ធ្វើជាអ្នកឡើងយានអវកាសចង់ហោះទៅលើមេឃហើយក្រោយមកឪពុកក៏ប្រាប់ថាកូនឯងទៅមិនមួយទេកូនទៅស្រុកខ្មែរយើងអត់មានទៅបោះហោះអីយានអវកាសអីទេក្នុងជីវិតខ្ញុំមករយៈពេលក្នុងជីវិតខ្ញុំនោះប្រហែលជាអត់ទេអាច20-30 ឆ្នាំទៅទៀតក្រោយមកខ្ញុំក៏ថាចឹងខ្ញុំសូមធ្វើជាវិស្វករចង់ជាអ្នកសាងសង់ចង់ឃើញផ្ទះចង់ឃើញអីព្រោះខ្ញុំបកកាយគណិតហើយបកកាយខាង physics ពួកខ្ញុំថាខ្លួនឯងធ្វើអញ្ចឹងយើងស្រីហើយយើងធ្វើការនៅវាលខាងក្រៅសិតតែផអញ្ចឹងដូចជាអត់ល្អមើលទេអញ្ចឹងខ្លួនឯងខ្ញុំសួរថាអញ្ចឹងគាត់ពុកចង់ឲ្យខ្ញុំរៀនអីទៅហើយរៀនកណន័យទៅធ្វើការមក8ម៉ោង5ដល់ផ្ទះហើយយើងធ្វើការទៅមានមនុស្សមានវិញ្ញាណធ្វើ office ស្រួលជាការងារស្ត្រីដល់ទៅពេលឥឡូវការងារខ្ញុំដែលជាកណន័យជាអ្នកសេដ្ឋកិច្ចក៏ដោយជាទូទៅការងាររបស់ខ្ញុំនេះគឺធ្វើការក្នុងបន្ទប់ចិត្តចឹងហើយជួនកាលមកបន្ទប់ហ្នឹងផងទាំងអស់ស្រីតែឯងអញ្ចឹងខ្ញុំងាកទៅសួរឪពុកខ្ញុំវិញខ្ញុំថាចុះឥឡូវបើធ្វើការនៅកណ្ដាលវាលផងទាំងអស់ស្រីតែយើងហើយក្នុងបន្ទប់បិទចិត្តផងទាំងអស់ស្រីតែយើងណាល្អជាងអញ្ចឹងទៅកន្លែងហ្នឹងក៏ខ្ញុំចង់បង្ហាញថាមកដល់ពេលនេះគឺយើងលែងបែងចែកឲ្យការងារប្រុសការងារស្រីបើសិនជាយើងចង់ធ្វើការងារអីក៏នៅតែធ្វើបានដែរចំណុចមួយទៀតដែលខ្ញុំចង់លើកដែរគឺការរៀនសូត្រសិក្សាគឺការរៀនសូត្រគឺជា lifelong ខ្ញុំខ្លួនឯងរៀនការខ្ញុំរៀនបាន Master ខ្ញុំទម្ងន់ពោះកូន8ខែទៅអង្គុយធ្វើប្រឡង Master ហើយពេលនោះអង្គុយកូនធាក់ផងចោលកាពះផងស្អីផងប៉ុន្តែខ្ញុំតស៊ូរហូតដល់ខ្ញុំរៀនបាន Master ហើយថ្មីនេះខ្ញុំរៀនបណ្ឌិតជាមួយនឹងសាលានៅប្រទេសអូស្ត្រាលីគឺខ្ញុំចាប់ផ្ដើមរៀននៅពេលដែលខ្ញុំដល់ចំណុចមួយនៃការងាររបស់ខ្ញុំដែលខ្ញុំរវល់មែនតើអញ្ចឹងហើយខ្ញុំក៏តែងប្រាប់ក្មេងៗស្រីនៅកន្លែងខ្ញុំគឺថាថ្ងៃឯងអត់មានហេតុផលអត់មាន excuse អីថាអត់រៀនទេបើខ្ញុំធ្វើបានថ្ងៃឯងក៏ធ្វើបានដែរពីព្រោះខ្ញុំរវល់ប៉ុណ្ណឹងហើយខ្ញុំនៅតែរៀនហើយជាចុងក្រោយនេះតាក់ទងទៅនឹងការរៀនសូត្រហើយខ្ញុំបាននិយាយពីរឿងខ្ញុំគិតថាមនុស្សស្រីយើងបើសិនជាយើងអត់មានឯករាជ្យភាពខ្លួនឯងជាពិសេសផ្នែកហិរញ្ញវត្ថុយើងនៅតែចោះយើងនៅតែចាញ់គេរហូតដល់ហើយកូនស្រីខ្ញុំក្តីក្មួយស្រីខ្ញុំប្រាប់ថារឿងរៀនសូត្រគឺត្រូវតែរៀនឲ្យចប់រឿងធ្វើម៉េចយ៉ាងណាឲ្យខ្លួនឯងឯករាជ្យទាំងផ្នែកហិរញ្ញវត្ថុទាំងផ្នែកផ្នត់គំនិតព្រោះកុំឲ្យពឹងផ្អែកទៅលើគេទាំងស្រុងដែលស្អាតនេះហើយដែលយើងជាស្ត្រីយើងនឹងអាចរស់នៅដោយ independent បានយើងអាចសម្រេចចង់ធ្វើអីក៏បានខ្ញុំចប់ត្រឹមនេះសិនខ្ញុំជារដ្ឋមន្ត្រីប៉ុន្តែខ្ញុំកាន់តួនាទីនេះកា
តាំងពីឆ្នាំ2004ទូនីតិជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីហើយខ្ញុំសូមជម្រាបឲ្យត្រង់ទៅថាមិនមែនជាទូនីតិដែលខ្ញុំកន្លងមកពេលខ្ញុំមានវ័យក្មេងគិតគូរថាបំពេញទូនីតិជាការរដ្ឋមន្ត្រីដឹកនាំកិច្ចការនារីទេខ្ញុំជាវិជ្ជបណ្ឌិតមួយរូបខ្ញុំបានរៀនសូត្រតែនៅប្រទេសគេនៅប្រទេសបារាំងរៀនជាង10ឆ្នាំដែរ13ឆ្នាំខ្ញុំឯកភាពជាមួយលោកនាយកជាសេរីនិយាយថាការរៀនសូត្រយើងរៀនសូត្រមួយជីវិតមិនមែនរៀនសូត្រតែ10ឆ្នាំហើយចប់ខ្ញុំបែបបកែខ្ញុំព្យាបាលស្អីក៏បានអត់ទេការរៀនសូត្រក្នុងទូនីតិណាក្នុងជំនាញណាក៏ដោយយើងត្រូវតែរៀនសូត្រមួយជីវិតដោយសារសង្គមវិវត្តចំណេះដឹងក៏វិវត្តហើយឥឡូវយើងឃើញថាបច្ចេកវិទ្យាទំនើបចូលមកក្នុងសង្គមពិភពលោកពេលណាយើងមានជំនាញយើងមានអនាគតយើងមានការងារធ្វើយើងមានអនាគតដែរយើងអត់ពឹងទៅលើអ្នកណាដូចលោកជំទាវជាស្រីបានមានផ្សាយមិញនេះថាស្ត្រីយើងមិនគួររំពឹងទៅលើអ្នកណាមួយទេយើងត្រូវមានជំរឿននៅក្នុងជីវិតរបស់យើងហ្នឹងជាអ្វីដែលជាមូលដ្ឋានសំខាន់នៅក្នុងជីវិតរបស់យើងមិនមែនតែស្ត្រីបុរសក៏ដូចគ្នាដែរយើងមិនត្រូវរំពឹងទៅលើអ្នកណាមួយទេយើងត្រូវរំពឹងលើខ្លួនយើងរំពឹងទៅលើខ្លួនយើងតើតាមានជំនាញចំណេះដឹងខ្ពស់អ្វីដែលពួកខ្ញុំពិតមែនតែគាត់ទលំទលាយក៏ដែរក៏គាត់ថាហីយកជំនាញវិជ្ជបណ្ឌិតហ្នឹងតិចហូបគ្រូសាអត់មានណាយើងយូរពេកតែអញ្ចឹងទៅបបាក់គ្រូសាហើយមួយទៀតវិជ្ជបណ្ឌិតធ្វើការងារនៅមន្ទីរពេទ្យពេលខ្លះយើងទៅតាមជំនាញដែលយើងចង់បានដូចគាត់កូនប្រុសគាត់គិតទេគាត់គិតកូនស្រីគាត់គិតថាហីស៊ូអត់ផ្ដេកបានប្រយ័ត្នហើយទី2តិចអត់មានជីវិតគ្រួសារហើយនៅមន្ទីរពេទ្យស៊ូយើងលែងលះគ្នាទៀតអាហ្នឹងដែលជាកង្វល់ចំពោះម្ដាយឪពុកចំពោះកូនស្រីខុសពីកូនប្រុសចាអញ្ចឹងខ្ញុំក៏បានជំរាបគាត់ដែរថាចំនួននេះខ្ញុំសុំទោសខ្ញុំអត់យកគ្រួសារដែលឪពុកម្ដាយរកឲ្យខ្ញុំទេខ្ញុំសុំរកខ្លួនខ្ញុំអញ្ចឹងខ្ញុំអត់បខំកូនខ្ញុំទេហើយមានកូនមួយគាត់ក៏និយាយដូចខ្ញុំនឹងដែរអត់ចង់បានទេបើយកអ្នកណាមកឲ្យគាត់ក៏អត់យកហ្មងគាត់ថាអត់រកក៏អត់យកហ្មងទី2ការគ្រប់គ្រងពីដៃគូយើងទៀតដៃគូឬស្វាមីយើងអញ្ចឹងមុននឹងខ្ញុំរៀបចំអាពាហ៍ពិពាហ៍ជាមួយគ្រួសារខ្ញុំហ្នឹងខ្ញុំបានចរចាមួយគាត់សិនខ្ញុំថាខ្ញុំការជាមួយអ្នកឯងតើអ្នកឯងទទួលខ្ញុំដូចខ្ញុំកំពុងតែរៀនសូត្រគ្រូពេទ្យអញ្ចឹងធ្វើជាវិជ្ជបណ្ឌិតខ្ញុំថាជីវិតវិជ្ជបណ្ឌិតពិបាកបន្តិចអត់សូវមានជីវិតគ្រួសារច្រើនទេអញ្ចឹងតើអ្នកឯងទទួលរូបមន្តហ្នឹងទទួលប្រពន្ធដែលចង់ធ្វើការងារនៅក្រៅដែរមិនមែនប្រពន្ធដើម្បីបម្រើគាត់នៅក្នុងផ្ទះទេអញ្ចឹងខ្ញុំក៏ជំរាបថាឧបសគ្គវាមានច្រើនហើយយើងត្រូវតែធ្វើយ៉ាងម៉េចឲ្យសម្របសម្រួលហើយធ្វើយ៉ាងម៉េចឲ្យដៃគូទាំងពីរហ្នឹងការតែស្វាមីនិងភរិយាហ្នឹងអាចរស់នៅជាមួយគ្នាប្រកបដោយសុខដុមរមនាចា៎អរគុណច្រើនអញ្ចឹងឥឡូវនេះយើងឈានចូលទៅដល់ការពិភាក្សាគ្នាតែម្ដងសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាប្រធានបទរបស់យើងគឺការងារដែលស្ត្រីចង់បាននៅក្នុងឆ្នាំ2030ចាអញ្ចឹងខ្ញុំចង់ផ្ដើមសំណួរទៅឯករាជ្យទូតជំនួសរបស់យើងទាំងពីរនៅក្នុងថ្ងៃនេះសួរទៅការីមុនណានៅពេលដែលឮថាគេមានអុកមូពិភាក្សាអីនិយាយពីរឿងការងារដែលស្ត្រីចង់បានឆ្នាំ2030ពេលហ្នឹងនឹកឃើញអីគេមុនគេពាក្យហ្នឹងវាមានន័យមិនដែរសម្រាប់យើងសម្រាប់ខ្ញុំគិតថាការងារដែលស្ត្រីចង់បាននៅក្នុងឆ្នាំ2030ហ្នឹងគឺជាការរំពឹងទុកឬក៏ក្តីសម័យថាតើគាត់ចង់ខ្លាយទៅជាអីគាត់ចង់ធ្វើការងារអីនៅឆ្នាំ2030ហ្នឹងចង់ធ្វើអីគេមកដល់ឆ្នាំ2030ចឹងពេល2030តែរីអាយុប្រហែលឆ្នាំ2030ខ្ញុំមានអាយុប្រហែលជា26ឆ្នាំហើយ26ឆ្នាំដល់ពេលនឹងការនៅទេខ្ញុំនៅមានកម្រងដែលនៅរៀនអាចជាប្រហែលជា10ឆ្នាំទៀតចាចុះលោកជំទាវជាសេរីតូន3ខែគាត់នៅកន្លង Master បានអូខេអរគុណច្រើន Gech Lim ឆ្លើយសំណួរនេះគ្នាតើនៅពេលដែលប្រាប់ថាមានកម្មវិធីនិយាយពីការងារដែលស្ត្រីចង់បានក្នុងឆ្នាំ2030អូននឹកឃើញអីខ្លះហើយខ្ញុំនឹកឃើញថាពេលហ្នឹងស្ត្រីអាចធ្វើការងារអីក៏បានតែគ្មានការរើសអើងពីសង្គមដូចលោកជំទាវបាននិយាយអញ្ចឹងវិស្វករព្រាវប្រហែលគេចង់ធ្វើទៅ
គេថាអានោះធ្វើការនៅក្រៅការងាររបស់ប្រុសហ្នឹងធ្វើទៅទីខូចស្បែកគេឲ្យស្រីហ្នឹងទៅធ្វើការងារស្រួលៗតែនៅក្នុង office ហើយការងារដែលត្រូវការកត់ច្រើនដូចជាវិស្វករអ្នកសេកូដអីហ្នឹងទៅឲ្យប្រុសហើយព្រោះវាត្រូវការកត់ច្រើនស្ត្រីអត់សូវមានអីត្រូវកាត់ទេសូមធ្វើការស្រួលៗបាទហ្នឹងបងណែខ្ញុំសូមកាត់បន្តិចចាខ្ញុំចង់សួរទៅលោកជំទាវជាសេរីថាតើគាត់យល់ឃើញយ៉ាងណាដែរចំពោះប្រធានបទការងារដែលស្ត្រីគាត់ចង់បានក្នុងឆ្នាំ2030សំណួរបងអូនសួរនេះសម្រាប់ខ្ញុំជំនាញនេះណាខ្ញុំគិតថាដូចអ្វីដែលកិច្ចលៀងគាត់លើកអញ្ចឹងគឺយើងធ្វើមិនអាចធ្វើការអីដែលយើងចង់ធ្វើដោយមិនចាំបាច់គិតថាគេនឹងអត់ឬអើងថាការងារនឹងប្រុសឬក៏ស្រីហើយដល់យើងធ្វើទៅដោយមានយើងអត់មានភ័យខ្លាចឧបមាថាទៅធ្វើការដោយមិនចាំបាច់ភ័យថាឧបមាថាទៅធ្វើការយប់មិនបាច់ភ័យថាមានគេចាប់កំឡោកឬក៏បើយើងធ្វើការនៅក្នុងបរិស្ថានមួយដែលសិតតែមនុស្សប្រុសមិនភ័យថាគេនឹងសោកចំហឲ្យយើងឬអើងយើងឬក៏មើលស្រាលយើងអានេះហើយជាការងារដែលខ្ញុំគិតថាការងារសម្រាប់ស្ត្រីនៅក្នុងឆ្នាំ2030នេះខ្ញុំសង្ឃឹមថាក្មេងៗយុវជនសម័យក្រោយនេះទាំងស្រីទាំងប្រុសគាត់យកចិត្តទុកដាក់មើលស្រាលការងារទាំងឆ្នាំ2030ធ្វើអីក៏បានធ្វើអីដែលយើងចង់បានតែប៉ុន្តែធ្វើដោយយកចិត្តទុកដាក់ធ្វើដោយចេញពីបេះដូងចាអរគុណច្រើនមែនតើលោកជំទាវជាសេរីហើយអរគុណបងអូនការីសម្រាប់សំណួរផង Can I ask the next question to Tina? Actually both ambassador, but start with Tina first. Why this subject, which is simply what you want to do in the future? Why is it even important? It's an important subject because as we've been hearing, there are challenges to how women progress in perhaps sometimes in their studies, but certainly into the workplace. And whilst we've heard the stories of how these challenges can be overcome by our two excellencies and our guests, society needs all of us, all of you, all of us, to take our rightful position in order to progress the society. There's lots and lots of research done that says, for example, in businesses where women make up larger numbers of the board, of the leadership, those businesses become more profitable. In the field of government, where women are able to take higher positions, then women's point of view and women's perspectives, and we are, after all, half of society, and in fact I think the figure in Cambodia is over 50% of the population are women. Their perspectives and their needs may not be properly considered. However, if you've got women in those positions, then they can be that voice, and you've got a much more inclusive society. So that's why, for me, this topic is really very vital. នៅក្នុងពិភពលោកគេនិយាយពីចំណាយរបស់បុគ្គលនីមួយៗចំណាយហ្នឹងគេបូកដកគុណវាមានរូបមន្តគេទៅចេញជា GDP ក្នុងការគណនា GDP ចំណាយហ្នឹងចំណាយគេហៅ Global Consumer Spending Global Consumer Spending នេះបើយើងនិយាយទៅ 70% នៃ Global Consumer Spending ដែល influence ដោយស្ត្រីបានន័យថាស្ត្រីមាន influence ច្រើននៅក្នុងសេដ្ឋកិច្ចពិភពលោកប៉ុន្តែយើងអត់សូវយកចិត្តទុកដាក់បងប្អូនដើរទៅផ្សារ EON ក្តីទាំងពីរ floor នៃផ្សារ EON ហ្នឹងគឺខាត់ធ្វើសម្រាប់ស្ត្រីហាងបុរសកម្លាំងយើងសម័យតែប៉ុណ្្នឹងបានទេមើលផ្សាយពាណិជ្ជកម្មនៅក្នុងទូរទស្សន៍ភាគច្រើនគឺសម្រាប់ស្ត្រីបានន័យថាស្ត្រីយើងមានសិទ្ធិ influence លើចំណាយហ្នឹងដើម្បីកំណើនសេដ្ឋកិច្ចក៏ប៉ុន្តែអ្នកដែល make decision សម្រាប់ផលិតផលលក់អ្នកដែល make decision សម្រាប់ធ្វើផ្សារហ្នឹងមិនមែនស្ត្រីទេភាគច្រើនតែបុរសអញ្ចឹងហើយបានគេចង់បានឲ្យស្ត្រីនៅក្នុង leadership position ដើម្បីគាត់រៀបចំទាំងអស់ហ្នឹងឲ្យវាអាចផ្ដល់ឲ្យតម្រូវការស្ត្រីហ្នឹងគាត់អាច meet the demand សម្រាប់ស្រីមើលតែប្រគុណការ design ប្រគុណនៅក្នុង shopping center ប្រគុណស្ត្រី5
ប្រកូនបរោះក៏5ដែរហើយបើសិនជាQនៅខាងប្រកូនស្ត្រី U ជាងQនៅប្រកូនបរោះហេតុអីមួយយើងស្រីដល់ពេលបត់ជើងម្ដងត្រូវបត់សឹងទាំងអស់ហ្នឹងហ៎មិនឈរដូចបរោះណាអានេះហើយគេនិយាយពីការដែលសម័យឃើញសាងសង់ដែលគ្មានការយកចិត្តទុកដាក់លើតម្រូវការស្ត្រីបើសិនជាគាត់គិតទៅគាត់ត្រូវរៀបប្រកូនស្ត្រីឲ្យច្រើនជាងធំជាងប្រកូនបរោះពីព្រោះតម្រូវការយើងខុសគ្នាអានេះហើយដែលគេចង់បានថាស្ត្រីគួរតែមាននៅក្នុងវិស័យវិស្វកម្មដើម្បី design ការប្រើប្រាស់ទាំងអស់ហ្នឹងដើម្បីឲ្យ meet នឹងចំណានរបស់មនុស្សស្រីយើង I have another question for Indian Ambassador if you don't mind. Why is it important for you that you even bother at all being in this program, giving your ambassadorship to Karry for a day, and why it's important for her? It's important for me because it is a payback for why I am here today. Because my parents and my community around me, my friends supported me in every way, and my parents also, we were two daughters, and they in a society which values sons, they decided and they told us that you are our sons and you are our daughters. So it was very important for me, and it remains important as a mother as well of two daughters myself, that I inculcate the value of education and of being economically independent and being able to have role models around me. And that's why I participate in an initiative like this and have Karry as my shadow ambassador and ambassador for the day, because she has seen today how a woman leader operates and how an ambassador conducts herself throughout the day. I'm so proud to see a girl come from a remote province of Cambodia, and a tribal girl representing proudly her attire and herself. Karry ឥឡូវថ្ងៃហ្នឹងជាឯករដ្ឋទូតឥណ្ឌាដល់ពេលខ្លួនឯងអាយុ26ឆ្នាំមកពេល2030គិតថាខ្លួនឯងកំពុងធ្វើអីបើសិនជាឲ្យសម័យមែនតើគឺខ្ញុំប្រហែលជាអង្គុយគេថា editor ជាអ្នកកែសម្រួលព័ត៌មានណាមើលណាសេខុសខ្លះអូខេចូល Gech Lim បើសិនជាឥឡូវគឺជាឆ្នាំ2030គិតថាខ្លួនឯងកំពុងតែធ្វើអីឥឡូវបើ2030ខ្ញុំសម្រាប់ខ្លួនឯងថាខ្ញុំកំពុងសេកូដនៅក្នុងក្រុមហ៊ុនធំដូចជា Google មីតា Tesla អី Wow, extremely nice. You know what people said when I told them that I studied international relations back 12-13 years ago? Studying international relations means having a foreign husband. True story, not a joke. Yeah, true story. I met you quite a lot. I don't meet them often, so but still I wanted to ask you, what difference does it make when one girl actually at least, not a clear picture, but at least know what she wants to do by 2030? I think that's first, I think, really impressive. I was thinking back to when I was 26 and I just graduated from graduate school, actually. But it is interesting because I think sometimes we know exactly what we want to do, sometimes, but other times we don't. We kind of meander and find our way around. And I think that one thing, like I have a degree in chemistry and biology, and then intercultural education, and then international public health. So I kind of did different things, but in the end it all came together. And so I do think that when we're talking about what do we want in 2030, I think part of it is just being able to know, to make decisions on both a personal and a professional level, that we can do whatever it is that we want to do. All of us have had such different journeys and such different experiences, and all of them contribute to who we are today. I think that's very clear. And also being able to see, I mean, when I was 26, hadn't had that opportunity that these two young women have. And it's just such an eye-opening. We've done similar events before, and every time you hear and you talk to the young women, what do they want to do, where do they want to go,
first, everybody, you always have very strong answers, you're very dedicated, you know, have huge amounts of confidence. And I think that's a big thing. When you have that confidence, being able to say, this is where I want to go, part of the work then is to try to make sure the environment and the systems are supporting you. To say, okay, you want to be a journalist? You want to be a programmer? So then how do we make sure that these systems and things are there? ខ្ញុំសូមសួរសំណួរប្រហែលជាចុងក្រោយទៅបងអូនស្រីទាំងពីរចង់សួរទៅទាំងការីទាំង Gech Lim ព្រោះតាមពិតមួយថ្ងៃហ្នឹងមិនមួយថ្ងៃតាំងម្សិលមិញដែលយើងបានជួបគ្នានោះយើងនិយាយថាយើងអត់ចង់យើងគិតថា2030មិនមានការរើសអើងឬក៏យើងពាក្យមួយទៀតថាមានការលើកទឹកចិត្តបើថាជ្រុលទីឲ្យច្បាស់ហ្មងអាការលើកទឹកចិត្តដែលចង់បានហ្នឹងអាម៉េចតែមានការគ្រប់គ្រងអត់មានការរើសអើងហ្នឹងអញ្ចឹងពេលនៅក្នុងតុប្រជុំមួយដែលបើយើងជាស្ត្រីតែម្នាក់ឯងហើយក្រៅពីនឹងសម្រាប់គាត់អាចinclude យើងចូល conversation គាត់ក៏ review ឲ្យឬក៏ពេលខ្លះគាត់ឲ្យវេទិកាហ្នឹងមកយើងដោយមានន័យថាយើងស្រីម្នាក់ឯងយកវេទិកាហ្នឹងមកចង់ដឹងថាយើងហ្នឹងមានសមត្ថភាពអីខ្លះអញ្ចឹងខ្ញុំពេលហ្នឹងខ្ញុំអត់ចង់ឲ្យមានអញ្ចឹងទេគឺឲ្យយើងធ្វើការទាំងអស់គ្នាក្នុងនាមជាមនុស្សធម្មតាដោយអត់គិតពីភេទទេចាសម្រាប់ខ្ញុំវិញកន្លែងធ្វើការអាចថាមានភាពស្មើគ្នាដែលយើងគោរពគ្នាទៅលើការសម្រេចចិត្តក៏ដូចជាការបញ្ចេញមតិយោបល់ដែលមិនមានការវិនិច្ឆ័យថាអ្នកឯងនិយាយពីបែបនេះគឺខុសមិនត្រូវអញ្ចឹងគឺអត់ចង់ឲ្យមានបែបហ្នឹងទេចង់ឲ្យមានការគោរពនៅការសម្រេចចិត្តឬក៏ការបញ្ចេញមតិយោបល់ហើយនឹងមានការស្ថាបនាមួយដែលថាជាលក្ខណៈថាស្ថាបនាក្នុងន័យដែលល្អចាអរគុណច្រើន And we would like to ask Ambassador if you already have the last word to say, closing remark. Well, it is my privilege to give the closing remarks today. I would really like to thank Her Excellency Inkanta Favi and Her Excellency Chiusere for devoting their time and being so candid and frank with their own personal examples and bringing in their own angst and their the problems that they faced. It's very rare to hear that in public from such personalities in high positions. I think this has been a very great contribution that you have made in both excellencies. My most gratitude, my biggest gratitude goes to all these young women here who gave their time and their attention to listen to all of us, and I hope that we have not confused you and we have not we've just tried our best, and I'm sure that you will be great examples for your community, for your families, and for your societies as you move forward in your careers. I have to really thank Tina, but also wanted to have my colleague Devyani made a beautiful closing speech, and I'm absolutely aligned with everything she said. But I think just one additional thing to say to what I said earlier in answer to the question was support each other, support your friends, ask for support from your family, ask support from your male friends. We haven't really touched one area we haven't touched on today so much is the need for male allies, and it is important if we are going to reach for the skies, if we're going to take our rightful place in leadership. We do need to find those male allies, and they are out there, believe me, in order to help us through, and then we will get that equal society that we're all looking for. So thank you from me for all coming. I know many of you also submitted your videos to our Facebook competition, and I have to say it was a really hard job in judging them because we had such fantastic entries, and so thank you for continuing to be part of this, and hopefully we'll do more events like this. But I really appreciate all of your support, and we can do it, believe me. yeah. I'll come down.